ចារកម្មបរិជាម្ចាស់ផ្ទះម្នាក់ត្រូវសមត្ថកិច្ចឡោមព័ទ្ធឃាត់ខ្លួនជនសង្ស័យម្នាក់ករណីស្តុកទុកម៉ូតូចារកម្ម បរិជាម្ចាស់ផ្ទះម្នាក់ត្រូវសមត្ថកិច្ឡោមព័ទ្ធនិងឃាត់ខ្លួនកាលពីរសៀលថ្ងៃទី9វិច្ឆិកាកន្លងទៅនៅភូមិខ្នាឃុំស្វាយស្រុកសង្គមថ្មីក្រោយពីរកឃើញម៉ូតូស៊េរីទំនើបជាច្រើនគ្រឿងដែលសង្ស័យថាជារបស់ចោរកម្មបើតាមលោកឧត្តមសេនីយ៍ត្រីកែចម្រើនស្នងការរងនិងជាប្រធានការិយាល័យប្រមត្តនកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តព្រះវិហារបានឲ្យដឹងថាការឃាត់ខ្លួនជនសង្ស័យនេះគឺបន្ទាប់ពីទទួលប
ចាលោកថាបន្ទាប់ពីទទួលបានព័ត៌មាននេះលោកក៏បានដាក់ឲ្យមានការស៊ើបអង្កេតទៅលើជនសង្ស័យឈ្មោះយឹមចន្ទាហើយប៉ងភេទប្រុសអាយុ 35 ឆ្នាំ បន្ទាប់មកក៏សូមដឹកការឆែកឆេះរួចក៏បោកប្រតិបត្តិការចោះឆែកឆេះដែលរកឃើញម៉ូតូចំនួន3គ្រឿងដែលគ្មានលិខិតស្នាមនៅក្នុងផ្ទះជនសង្ស័យ ចាំម៉ូតូចំនួន3គ្រឿងដែលសមត្ថកិច្ចរកឃើញនោះមានម៉ាកហុងដាស្រី 125 ស្រីឆ្នាំ2015 មួយគ្រឿងម៉ូតូម៉ាកខអប៉ុកខ្មៅមួយគ្រឿងនិងម៉ូតូម៉ាកស្កូពីស្រីឆ្នាំ2013មួយគ្រឿងបច្ចុប្បន្នជនសង្ស័យត្រូវបានសមត្ថកិច្ចធ្វើការសាកសួរនិងកំពុងរៀបចំសំណុំរឿងដើម្បីចាត់ការទៅតាមនីតិវិធី